cứ bong bóng chưa chết tha bong bóng bất chỉ ai thưa bàn bong bóng cứ chia một nút đại phủ cài đại ai thưa bàn bong bóng cứ chia một nút đại miên sầm mặt ở phía bên luôn đại ai thưa bàn ní cứ chia cả ta tìm mũi đại thưa áo chip rồi bong bóng chắp ở đám rít chầm ràn tam rồi dắt chùm nứa chưa chết lơ luôn ảnh bạn số đây bong bóng ngọc nia xong xóa công để cho mà căn channel là bạc nhom ngày ní ngày ní trong tranh chia video mùi nít đầm bay chạy rồng lệch bong bóng tích vẽ quan tên năng bịa tha chùm nứa nét ngọc nia cho bạn chỉ ngó lấy tha hai ấy bạn chỉ trong này dây dòng pi bịa chùm nứa ní mình nút cho cháy phía trán cứ quạt băng bay từ lơ chùm nứa cứ chỉ kata muối để chui ao chi và cam bong bóng bàn chuột cháy để chui ao chi vật rồi bong bóng bàn chuột cháy hai ấy ban chiếc trong dây trắng ngày nít trong này dây pi chùm nói bẹ pon từ nâng chùm nứa tam bất miền rương tràn đại trong tranh lấy bong bóng ngọc nia bẹ pon nâng chùm nứa ní dạ pe đọc này ti rồi đọc răng này ti bia mình ai ở trong quần dơ bong bóng ngọc nia ở xoay dơ chụp bắt âm pi Adsense có đôi chia kata sầm khăn nay chùm nứa nó bàn nó tê còn tai ở vậy để trong trong chay đồng lấy từ bong bóng ngọc nia vía cứ chia quần lực tụt muối đại ai đặt sạch tệ đo bong bóng ngọc nia ao chắp à ram bẹ pon từ nâng bịa tha chùm nứa ní lại vinh xem ép bong bóng thay đây an toàn subscribe channel của bác nhóm percent ba bong bóng sẽ đáp hơi kết tha chiaប្រយោជន៍សម្រាប់បងប្អូនអាចចុច subscribe channel របស់ខ្ញុំដើម្បីទទួលបាននៅផ្នែកកំណត់ថ្មីក៏ដូចជាការលើកទឹកចិត្តពីការរកលុយពី YouTube ពី Facebook ហើយនិងគន្លឹះផ្សេងសម្រាប់ធ្វើឲ្យជីវិតរបស់បងប្អូនប្រសើរឡើងមុននឹងខ្ញុំនិយាយអំពីចំណុចនោះគឺខ្ញុំចង់សួរទៅបងប្អូនអរគ្នាថាតើបងប្អូនអរគ្នាសប្តាហ៍ថ្ងៃមានជំនឿទៅលើសាសនាដែរឬទេហើយសាសនាដែលបងប្អូនជឿហ្នឹងគឺជឿដើម្បីអ្វីឧទាហរណ៍បងប្អូនដែលកាន់ពុទ្ធសាសនាគឺគាត់ជឿទៅលើពុទ្ធដោយសារតែគាត់មានក្តីរំពឹងអីមួយដែលផ្ដោតទៅនឹងអារម្មណ៍របស់គាត់ដែលធ្វើឲ្យគាត់គោរពនិងមានជំនឿទៅលើសាសនាពុទ្ធឧទាហរណ៍បងប្អូនដែលកាន់សាសនាព្រះគ្រីស្ទឬក៏យើងហៅថាគ្រីស្ទៀនបងប្អូនហេតុអីបានជាបងប្អូនទទួលយកព្រះគ្រីស្ទមកដាក់នៅក្នុងចិត្តគឺដោយសារតែបងប្អូនមានជំនឿថាទ្រង់ស្ថិតនៅក្នុងខ្លួនរបស់បងប្អូនទ្រង់ផ្ដល់នៅសេចក្តីសង្ឃឹមប្រោះនៅជីវិតរបស់បងប្អូនមួយទៀតដែលជាសាសនារបស់បងប្អូនខ្មែរអ៊ីស្លាមយើងដែលគាត់ទទួលសប្តាហ៍ថ្ងៃនេះគឺព្រះអាឡាបងប្អូនចាប់អារម្មណ៍ថាហេតុអីបានជាបងប្អូនទទួលព្រះអាឡាមកគោរពបូជាកន្លែងនេះខ្ញុំចង់លើកឧទាហរណ៍ខ្លីមួយទាក់ទងទៅនឹងបងប្អូនធ្លាប់ឮសូក្រុម ISIS ទេក្រុមអ៊ីស្លាមជ្រុលនិយមនោះដែលទទួលកាន់សាសនាអ៊ីស្លាមដែរប៉ុន្តែនិកាយផ្សេងនោះសូម្បីតែសាសនាអ៊ីស្លាមដូចគ្នាក៏ក្រុម ISIS ដែលគេហៅថាក្រុមសាសនាកាន់សាសនាអ៊ីស្លាមជ្រុលនិយមហ្នឹងគាត់សម្លាប់ដែរហើយពួកគាត់តែងតែដើរធ្វើភារវកម្មទៅតាមប្រទេសផ្សេងតែងតែដាក់គ្រាប់បែកនៅនឹងខ្លួនទៀតដើម្បីបំផ្ទុះខ្លួនឯងហើយគាត់មានជំនឿថាពេលដែលគាត់ស្លាប់ទៅគឺគាត់នឹងទៅជាមួយព្រះអាឡាពេលដែលគាត់អ្វីដែលគាត់កំពុងតែធ្វើហ្នឹងគឺគាត់ធ្វើដើម្បីព្រះអាឡាធ្វើដើម្បីសាសនារបស់គាត់អញ្ចឹងនេះគឺជាជំនឿមួយខ្ញុំលើកឧទាហរណ៍ខ្លីមួយទៀតបងប្អូនដែលរៀនចាប់ពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12រយៈពេល12ឆ្នាំហើយបន្ទាប់មកទៀតបងប្អូនត្រូវបន្តទៅកាន់មហាវិទ្យាល័យ4ឆ្នាំទៀតបងប្អូនច្បាស់ជាមានជំនឿនៅក្នុងចិត្តថាពេលដែលចប់មហាវិទ្យាល័យទៅបងប្អូននឹងរកការងារមួយដែលល្អសម្រាប់ជីវិតរបស់បងប្អូនខ្ញុំជឿថាកន្លែងនេះបងប្អូនច្បាស់ជាមានជំនឿហើយបានជាបងប្អូនរៀនបន្តរៀនរហូតមកបើសិនជាបងប្អូនអត់មានជំនឿថានឹងទទួលបានការងារធ្វើល្អទេបងប្អូននឹងបោះបង់ការសិក្សាតាំងពីដើមមកហើយអញ្ចឹងពាក់ព័ន្ធទៅនឹងជំនឿថ្ងៃនេះគឺខ្ញុំនិយាយអំពីពីរកត្តាសំខាន់កត្តាទី1ដែលធ្វើឲ្យជីវិតរបស់បងប្អូនប្រសើរឡើងខ្ញុំមិនទាន់ហ៊ាននិយាយថាកត្តាទាំងពីរហ្នឹងអាចធ្វើឲ្យជីវិតជោគជ័យទេពីព្រោះពាក្យថាជីវិតជោគជ័យ
cứ ai niềm yom này khó khăn tới tam prophet mình nấu tới tam nẹt để chụp chay mùi chẳng trong này dây tháp pi cả ta ní ai thưa ai chỉ vật rồi bong bóng prasa lại cả ta tìm muối đạp bay ai chi vật phiếp rồi bong bóng prasa láng đạp bay ai chỉ vật rồi bong bóng prasa láng đạp bay ai chi vật cam bong bóng prasa láng chỉ bị xét cứ bong bóng để thưa YouTube thưa Facebook hai năng chi vật cam tu từ đam bay ao chỉ vật bong bóng prasa láng lưu tra tại bong bóng miên chùm nửa chất từ lơ khuôn ảnh miên chùm nửa chưa chết từ lơ khuôn ảnh tha à vấy để khuôn ảnh cầm pung tại phớ chi vật cam là bong bóng đây cầm pung tại phớ bong bóng đây cầm pung tại phớ YouTube bong bóng đây cầm pung tại phớ Facebook nắng cắt to video rồi cóផលិត video nắng cứ bong bóng chưa chết tha bong bóng bất chỉ ai thưa bàn bong bóng cứ chia một nút đại phụ cài để ai thưa bàn bong bóng cứ chia một nút đại miên sầm mặt ở phía bên khuôn đại ai thưa bàn ní cứ chia cả ta tìm mũi đại thưa áo chip rồi bong bóng chắp ở đây mới rít chầm ràn tam rồi dắt chùm nứa chưa chết lơ khuôn ảnh cho cả ta tivi cứ chia cả ta vậy cả ta tivi cứ chia cả ta đai chỉ cầm hôn đầy củ khi lơ thì họ thà bong bóng cầm pung tại phơ chi và cam chỉ mùi nâng cầm hôn Facebook bong bóng cầm pung tạiផលិត video thought video đặt tạiក្នុង channel របស់បងប្អូនខ្ញុំដឹងថាបើសិនជាបងប្អូនមិនមានជំនឿជឿជាក់ទៅលើក្រុមហ៊ុន Facebook ឬក្រុមហ៊ុន YouTube ថានឹងផ្ដល់នៅថវិកាផ្ដល់នៅចំណូលផ្ដល់នៅកម្រៃត្រឡប់មកបងប្អូនវិញទេបងប្អូនពិតជាអត់ធ្វើទេមែនទេបងប្អូនពិតជាមិនអាចផលិតវីដេអូបានទេពីព្រោះផលិតវីដេអូធ្វើអីបើសិនជាយើងខំថតយើងខំកាត់តយើងខំចំណាយពេលហើយបែរជាមិនបានអ្វីត្រឡប់ពីក្រុមហ៊ុននោះមកវិញអញ្ចឹងចំណុចសំខាន់គឺខ្ញុំចង់ឲ្យបងប្អូនមានទំនុកចិត្តមានជំនឿជឿជាក់ទៅលើក្រុមហ៊ុនណាដែលជាដៃគូរបស់បងប្អូនឧទាហរណ៍បងប្អូនផលិតវីដេអូដើម្បី YouTube បងប្អូនច្បាស់ជាទុកចិត្តថាក្រុមហ៊ុន YouTube នឹងមិនបោកប្រាស់បងប្អូននេះណាក៏ដឹងរឿងនឹងដែរបងប្អូនទាំងអស់គ្នាដែលកំពុងមើលវីដេអូរបស់ខ្ញុំនេះវីដេអូរបស់ខ្ញុំមានពាណិជ្ជកម្មអត់បានន័យថាវីដេអូរបស់ខ្ញុំកំពុងតែមានពាណិជ្ជកម្មអញ្ចឹងបងប្អូនដឹងហើយថាអ្វីដែលខ្ញុំកំពុងតែធ្វើនេះគឺខ្ញុំក៏នឹងទទួលបានលុយពីក្រុមហ៊ុន YouTube មកវិញដែរអញ្ចឹងនេះគឺជាជំនឿចិត្តរបស់បងប្អូននេះគឺជាភ័ស្តុតាងជាក់ស្ដែងដែលបង្ហាញថាក្រុមហ៊ុន YouTube ពិតជាបានផ្ដល់នៅប្រយោជន៍សម្រាប់យើងដែលជា creator ដែលជាអ្នកផលិតវីដេអូហ្នឹងត្រឡប់មកវិញមែនអញ្ចឹងសរុបមកវិញវីដេអូរបស់ខ្ញុំថ្ងៃនេះគឺទី1ខ្ញុំចង់ឲ្យបងប្អូនជឿជាក់ទៅលើសមត្ថភាពរបស់បងប្អូនទី2ខ្ញុំចង់ឲ្យបងប្អូនជឿជាក់ទៅលើក្រុមហ៊ុនណាដែលជាដៃគូរកស៊ីជាមួយនឹងបងប្អូនមិនថាបងប្អូនធ្វើ YouTube បងប្អូនត្រូវជឿជាក់លើក្រុមហ៊ុន YouTube បងប្អូនធ្វើ Facebook បងប្អូនត្រូវជឿជាក់លើក្រុមហ៊ុន Facebook សង្ឃឹមថាក្រោយពីបងប្អូនបានមើលវីដេអូរបស់ខ្ញុំមួយនេះហើយបងប្អូននឹងមានកម្លាំងចិត្តហើយផ្ដល់ទំនុកចិត្តផ្ដល់នៅជំនឿជឿជាក់ទៅលើខ្លួនឯង 100% ខ្ញុំចង់ឃើញបងប្អូនជោគជ័យខ្ញុំចង់ឃើញបងប្អូនរីកចម្រើនខ្ញុំចង់ឃើញបងប្អូនមានមោទនភាពសម្រាប់ខ្លួនឯងដែលមានសមត្ថភាពពេញលេញនៅក្នុងការផលិតវីដេអូដែលមានសមត្ថភាពពេញលេញនៅក្នុងការបង្កើតអាជីវកម្មមួយសម្រាប់ខ្លួនឯងរបស់បងប្អូនបាទវីដេអូរបស់ខ្ញុំថ្ងៃនេះមានប៉ុណ្ណឹងសម្រាប់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាវាជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាយកទៅត្រិះរិះពិចារណាដើម្បីធ្វើឲ្យជីវិតរបស់បងប្អូនទាំងអស់គ្នាកាន់តែប្រសើរឡើងបាទអរគុណច្រើនដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់យើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀតបាទសូមអរគុណសូមជម្រាបលា